ចាសសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំបង្ហាញជូនពីរបៀបធ្វើទឹកសុបយាហនចាសសម្រាប់ទឹកសុបយាហនមុំនេះគឺយើងអាចញ៉ាំជាមួយនឹងត கு នហើយជាពិសេសនឹងយើងញ៉ាំជាមួយនឹងសាច់គោចាសគឺឆ្ងាញ់តែម្ដងចាសហើយទាំងអស់នេះគឺជាគ្រឿងផ្សំសម្រាប់ធ្វើទឹកសុបយាហន ជាដបនេះខ្ញុំមានម្ទេសកហមចិញ្ច្រាមរួចចំនួន2សព្រាបាយពេញចា៎ហើយនេះគឺជាពីថៃកុពីថៃនឹងគឺមានរសជាតិឆ្ងាញ់ជាងគេហើយខ្ញុំប្រើចំនួនចុងសព្រាកាហ្វេបើមិនជាតែបងប្អូនគ្នាចង់បានរសជាតិកុបិច្រើនយើងប្រើលអស់នឹងបន្តិចក៏បានដែរហើយនេះគឺជាខ្ទិះដូងកំប៉ុងខ្ទិះដូងកំប៉ុងម៉ាក់នឹងគឺមានរសជាតិឈ្ងុយណា ចា៎ហើយនេះគឺជាដោះកូកហាប់ទឹកដោះកូកហាប់នឹងគឺមានរសជាតិឈ្ងុយពេលដែលយើងដាក់ចូលទៅក្នុងទឹកសុបយើងធ្វើឲ្យទឹកសុបយើងមានក្លិនរសជាតិកាន់តែឆ្ងាញ់ចា៎ហើយខ្ញុំប្រើទឹកធម្មតាទេបើមិនជាអ្នកទាំងអស់គ្នាមានជាទឹកសុបយើងអាចប្រើទឹកសុបក៏បានដែរណាចា៎ហើយខ្ញុំមានទឹកសចិញ្ច្រាមរួយទឹកសចិញ្ច្រាមរួយខ្ញុំប្រើចំនួន2សព្រាបាយនេះជាសណ្ឋ័យដីដែលលេងរួយអ្នកទាំងអស់គ្នាអាចដាក់តិចឬច្រើនអាស្រ័យលើអ្នកទាំងអស់គ្នាចូលចិត្ត បងសិស្សជិះដល់គ្នាអត់ចង់ដាក់ទៅមូលទេយើងអាចបុកខ្លះក៏បានដែរហើយនេះគឺជាសកសហើយខ្ញុំមានម្សៅសុបមានហើយនេះគឺជាអំបិលចា៎ចុងក្រោយនេះខ្ញុំមានត கு នហើយត கு ននឹងយើងត្រៀមសម្រាប់ញ៉ាំជាមួយនឹងទឹកសុបដែលយើងបានធ្វើ ចា៎ឥឡូវខ្ញុំចាប់ផ្ដើមបង្ហាញជូនអ្នកទាំងអស់គ្នាមើលពីរបៀបធ្វើណាចា៎ជារបងយើងដាក់ខ្ទះក្តៅបន្តិចសិនមកហើយបន្ទាប់មកយើងត្រូវការចាក់ប្រេងឆាចូលបន្តិចបន្ទាប់ពីចាក់ប្រេងឆាចូលហើយខ្ញុំចាប់ផ្ដើមដាក់ខ្ទឹមចូលហើយយើងត្រូវការកោខ្ទឹមនោះឲ្យវារាងឈ្ងុយបន្តិចសិន បន្ទាប់ពីផ្ទំឡើងឆ្ួយបន្តិចហើយខ្ញុំចាប់បដដាក់បន្តិចក្រហមចូលដាក់កពីចូលហើយកពីនឹងអ្នកទាំងអស់គ្នាអាចប្រត់តិចឬច្រើនអាស្រ័យលើអ្នកទាំងអស់គ្នាចុចចិត្តចាឥឡូវនេះខ្ញុំចាប់ផ្ដើមគោគ្រឿងទាំងអស់ហ្នឹងវាឡើងឆ្ួយបន្តិចសិនណា បន្ទាប់ពីគ្រឿងទាំងអស់ឡើងឆ្ងុយហើយខ្ញុំចាប់ដើមចាក់ទឹកចូលហើយចំពោះទឹកហ្នឹងគឺខ្ញុំប្រើចំនួន500មីលីលីត្រចូលទៅក្នុងហ្នឹងខ្ញុំចាប់ដើមដាក់ម្សៅសូបងន់ចូលអំបិលចូលហើយនឹងទឹកត្រីចូល ចាំហាយខ្ញុំបំថែមស្កសមួយស្លាបព្រាកាហ្វេដែរចាបន្តមកខ្ញុំបំថែមទឹកដោះគោខាប់ចំនួនមួយស្លាបព្រាកាហ្វេដើម្បីឲ្យរសជាតិទឹកសុបយើងមានរសជាតិឡង់ឈ្ងុយ បន្ទាប់ពីទឹកឡង់ពោះហើយខ្ញុំចាប់ផ្ដើមដាក់ទីដងចោលហើយចំពោះទីដងហ្នឹងគឺខ្ញុំអត់ប្រើច្រើនទេខ្ញុំប្រើតែចំនួន5សព្រាបាយតែប៉ុណ្ណឹងចាហើយចំពោះទឹកសប់ហ្នឹងគឺខ្ញុំអត់ធ្វើច្រើនទេដោយសារតែខ្ញុំញ៉ាំតែ2នាដូច្នេះហើយទឹកសប់ដែលខ្ញុំធ្វើហ្នឹងគឺបន្លមុំសម្រាប់តែ2នាប៉ុណ្ណឹង ចាចុងក្រោយនេះខ្ញុំចាប់បដាំដាក់ស្ន័យដីជុលហើយបន្ទាប់មកយើងទុកវាឲ្យពុះបន្តិចសិនចាហើយពេលដែលទឹកយើងចាប់បដាំពុះហើយទឹកសុបយើងគឺថារួចរាល់ហើយចំពោះទឹកសុបអ្នកទាំងអស់គ្នាអាចថែមថយឲ្យតាមអ្នកទាំងអស់គ្នាចូលចិត្តហើយអ្នកទាំងអស់គ្នាអាចតម្រូវតាមអ្នកទាំងអស់គ្នាព្រោះថាបើសិនជាគ្នាតិចយើងដាក់ទឹកសុបបន្តិចបានហើយបើសិនជាយើងគ្នាច្រើនយើងធ្វើទឹកឲ្យរៀងច្រើនបន្តិចទៅណាចា ជាចំពោះទឹកសុបយហនហ្នឹងបើសិនជាអ្នកទាំងអស់គ្នាមានទឹកធម្មតាយើងប្រើទឹកធម្មតាក៏បានយើងមានទឹកសុបយើងប្រើទឹកសុបដាក់ចូលក្នុងហ្នឹងក៏បានដែរប៉ុន្តែសម្រាប់ទឹកសុបយហនយើងមិនបាច់ប្រើទឹកសុបក៏បានដែរដូចសារទៅពេលយើងញ៉ាំទៅយើងដាក់សៃគូចូលទៅក្នុងហ្នឹងអញ្ចឹងរសជាតិស្អាតនៅក្នុងហ្នឹងវាអាចធ្វើជាឲ្យទឹកសុបហ្នឹងវាមានរសជាតិកាន់តែឆ្ងាញ់ឡើងហើយទោះបីជាយើងមិនបានប្រើទឹកសុបក៏ដោយចាឥឡូវនេះគឺថាទឹកយើងចាប់ផ្ដើមឡើងពុះហើយចា ហើយពោលវាគឺស្អាតល្អមែនទែនសម្រាប់ទឹកសុបយហនហ្នឹងហើយសម្រាប់ទឹកសុបយហនហ្នឹងគឺខ្ញុំអត់មានប្រើអីច្រើនទេអ្នកទាំងអស់គ្នាគឺខ្ញុំដាក់តែគ្រឿងប៉ុណ្ណឹងទេប៉ុន្តែការធ្វើយហនគឺមានលក្ខណៈធ្វើខុសៗគ្នាដូចស្្នេះអ្នកទាំងអស់គ្នាអាចជ្រើសរើសយកវិធីធ្វើតាមអ្នកទាំងអស់គ្នាចូលចិត្តបាន ចាបន្ទាប់ពីយើងຕົកឲ្យពុះហើយអញ្ចឹងយើងចាប់បដ ाम បិទភ្លើងចោលទៅហើយទឹកស៊ុបយហនយើងគឺថារួចរាល់ហើយចាឥឡូវនេះខ្ញុំចាប់បដ ाम ត្រៀមយកទឹកស៊ុបនៅក្នុងខ្ទះហ្នឹងចាក់ចូលទៅក្នុងឆ្នាំងដើម្បីត្រៀមយកតញ៉ាំចា ចា៎ហើយនេះគឺជាគ្រឿងសម្រាប់ដែលយើងញ៉ាំជាមួយទឹកសុបដែលយើងបានធ្វើសម្រាប់ទឹកសុបយហោនវិមុខនឹងគឺយើងញ៉ាំជាមួយត கு ួនឆ្ងាញ់ជាងគេហើយនឹងសៃគោពេលដែលយើងដាំទឹកនឹងឲ្យពុះហើយយើងយកសៃគោជលក់ជាមួយនឹងទឹកនឹងគឺធ្វើឲ្យវាមានរសជាតិឆ្ងាញ់មែនតேចំពោះបម្លែគឺឆ្ងាញ់ជាងគេគឺត கு ួននឹងហើយចា៎បើមិនដូច្នេះទេអ្នកនរអខនេះជួយចិត្តបម្លែផ្សេងឥឡូវយើងអាចបន្ថែមតាមដែលអ្នកនរអាចជួយចិត្តបាន ហើយនេះគឺជាមីសួរមីសួរក៏ឆ្ងាញ់ដែរជាមួយនឹងទឹកសុបយហនហើយនឹងនំបចុកបើសិនជាអ្នកគ្រាមាននំបចុកយើងប្រើនំបចុកក៏បានដែរហើយនេះគឺជាសៃកូដែលយើងបានហាន់រួចពេលដែលយើងញ៉ាំយើងអាចយកសៃកូហ្នឹងទៅចលក់ជាមួយនឹងទឹកកំពុងពុះក្តៅៗគឺធ្វើឲ្យឆ្ងាញ់មែនទែនចា៎ហើយចំពោះទឹកចលក់យើងអាចប្រើជាទឹកត្រីកោះកងក៏បានចា៎ហើយជាមួយនឹងអំបិលម្រេចក៏បាន ជាមួយនឹងទឹកតៅហ៊ូក៏បានដែរគឺតាមចំណងចំណុចចិត្តដែលយើងចូលចិត្តញ៉ាំចា៎ហើយចំពោះទឹកសុបនឹងបើសិនជាអ្នកទាំងអស់គ្នាចូលចិត្តបន្លាយផ្សេងយើងអាចបន្ថែមបន្លាយផ្សេងចំពោះការញ៉ាំគឺអាស្រ័យនៅយើងចូលចិត្តទេចា៎ចា៎ឥឡូវនេះខ្ញុំចាប់ផ្ដើមដាំទឹកនឹងឲ្យពុះបន្តិចសិនហើយបន្ទាប់មកយើងចាប់ផ្ដើមដាក់ត្រកួនចូល ចា៎ឡានេះខ្ញុំចាប់ផ្ដើមដាក់ត கு ួនចូលចា៎ហើយយើងដាក់វាពុះទៅហើយយើងត្រឡប់ទៅត្រឡប់មកទៅដើម្បីឲ្យត கு ួនហ្នឹងវាទន់ល្អចាំយើងញ៉ាំចា៎ ចាហើយបើយើងចង់ញ៉ាំសៃកូយើងដាក់សៃកូចូលទៅចាឬមួយក៏យើងគ្រាន់តែចលក់ហើយស្រាប់អ្នកចូលចិត្តញ៉ាំរៀងឆាវឆាវអញ្ចឹងយើងចលក់តែមកプレートមកយើងលើកញ៉ាំបានហើយប៉ុន្តែសម្រាប់ខ្ញុំខ្ញុំចូលចិត្តឆ្អិនដូច្នេះខ្ញុំត្រូវការទុក Vayu បន្តិចមុនខ្ញុំយកញ៉ាំអញ្ចឹងណាចាហើយចំពោះទឹកសុបពេលដែលយើងកំពុងញ៉ាំអញ្ចឹង រាងខាសទឹកបន្តិចយើងអាចដាក់ទឹកសុបយើងធម្មតាថែមបន្តិចក៏បានដែរព្រោះថាពេលដែលទឹកសុបនឹងឡើងខាសទឹកសុបយើងវាអាចឡើងប្រៃតិចតិចអញ្ចឹងយើងបន្ថែមទឹកបន្តិចវិញធ្វើឲ្យរសជាតិយើងនៅតែដដែលចាំវាមិនប្រៃខ្លាំងហើយវានៅតែឆ្ងាញ់ណា ចាឡើយនេះតើគួនចាប់ដើមដងតុនហើយសាច់ក៏ចាប់ដើមដងឆ្អិនដែរអញ្ចឹងខ្ញុំចាប់ដើមដួសបង្ហាញជូនអ្នកទាំងអស់គ្នាមើលចាចាហើយនេះគឺជាត கு នដែលខ្ញុំបានស្រង់ចេញមកចាគឺឆ្ងាញ់មែនទែនអ្នកទាំងអស់គ្នាបើមិនជិះអ្នកទាំងអស់គ្នាចាប់អរអាចធានធ្វើបានណាចាគឺងាយស្រួលធ្វើមែនទែនលក្ខណៈញ៉ាំនៅផ្ទះធម្មតាមិនពិបាកក្នុងការធ្វើទេចាគឺងាយស្រួលមែនទែន ជាឡើយនេះសុបយហោដែលខ្ញុំបង្ហាញជូនអ្នកទាំងអស់គ្នាមើលគឺថារួចរាល់ហើយអរគុណច្រើនមែនទែនសម្រាប់ការចូលមើលវីដេអូរបស់នាងខ្ញុំសូមជួយចុច Like និង Share nlm មួយផងបងប្អូនអរគុណច្រើន Bye bye